ចាសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាគឺឆ្នេះហើយអបអរសាទរបបកញ្ញាកម្ពុជាទទួលបានពិន្ទុខ្ពស់ជាងគេតាមរយៈការបោះឆ្នោតលើ Facebook ក្នុងវគ្គចុងក្រោយចាគឺពិតជាល្អមែនទែនបេក្ខនារីបបកញ្ញាកម្ពុជា Miss Grand Cambodia គឺកញ្ញាឌីលីកាបានឈ្នះដាច់គេតាមរយៈការបោះឆ្នោតលើ Facebook ក្នុងការប្រកួតវគ្គបន្តឈុតតំណាងជាតិល្អបំផុតក្នុងចំណោមឈុតតំណាងជាតិទាំង20ប្រទេសបបកញ្ញាទាំង20នាក់ដែលប្រកួតឈុតតំណាងប្រទេសនេះត្រូវបានជ្រើសរើសយក10នាក់ប៉ុណ្ណោះខណៈដែល5នាក់ជ្រើសរើសតាមការបោះឆ្នោតតាម Facebook និង5នាក់ទៀតជ្រើសយកដោយគណៈកម្មការការប្រកួតបើយោងតាម Facebook ផ្លូវការរបស់ Miss Grand International នាប៉ុន្មានម៉ោងមុននេះពោលគឺនៅថ្ងៃទី19ខែតុលាឆ្នាំ2018ដែលជាថ្ងៃសរុបពិន្ទុចុងក្រោយតាមរយៈការបោះឆ្នោតលើ Facebook ក្នុងវគ្គចុងក្រោយ Top 10មានឈុតប្រពៃណីល្អបំផុតក្នុងចំណោមបវរកញ្ញា5រូបនោះបវរកញ្ញានៃព្រះរាជាណាចក្រកម្ពុជាយើងទទួលបានការចែករំលែកចំនួនជាង1លានដងផុតគេដាច់ដែលធ្វើឲ្យបវរកញ្ញាកម្ពុជាយើងជាប់លេខ1តែម្ដងក្រៅពីនេះបវរកញ្ញាវៀតណាមទទួលបានការចែករំលែកចំនួនជាង180,000ដងបវរកញ្ញាឥណ្ឌូនេស៊ីទទួលការចែករំលែកចំនួន170,000ដងចាបវរកញ្ញាមិចស៊ីកូចំនួន140,000ដងនិងបវរកញ្ញាផារ៉ាហ្គាយទទួលបានការចែករំលែកចំនួន130,000ដងបើតាម Facebook ដដែលបានឲ្យដឹងដែរថាបវរកញ្ញាឈុតតំណាងប្រទេសចាគឺឈុតប្រពៃណីល្អបំផុតចំនួន5នាក់ទៀតក៏នឹងត្រូវជ្រើសរើសក្នុងពេលឆាប់ៗនេះផងដែរជាមួយគ្នានេះពានរង្វាន់ឈុតតំណាងជាតិល្អដាច់គេ Best International Custom Award នឹងត្រូវផ្ដល់ពិន្ទុជ្រើសរើសដោយគណៈកម្មការកិត្តិយសប្រចាំកម្មវិធីប្រកួតផ្ដាច់ព្រ័ត្រព្រមទាំងប្រកាសលទ្ធផលនារាត្រីថ្ងៃប្រកួតផ្ដាច់ព្រ័ត្រថ្ងៃទី25តុលាខាងមុខនេះសូមជម្រាបថាការប្រកួតឈុតតំណាងជាតិល្អបំផុត Best National Custom ក្នុងចំណោមឈុតទាំង20នេះដើម្បីជ្រើសរើសឈុតតំណាងជាតិដែលល្អជាងគេចំនួន10ឈុតក្នុងនោះ5ឈុតឬ5បេក្ខភាពបានមកពីការបោះឆ្នោតគ្រប់ត្រួតរីឯ5ឈុតឬក៏5បេក្ខភាពទៀតបានមកពីការផ្ដល់ពិន្ទុជ្រើសរើសពីគណៈកម្មការប្រចាំការប្រកួតការបោះឆ្នោតគ្រប់ត្រួតតាមរយៈការពេញចិត្តនិងការចែករំលែកជាថ្មីនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី17រហូតមកដល់ថ្ងៃទី19ខែតុលាឆ្នាំ2018នៅវេលាម៉ោង5ល្ងាចចាគឺម៉ោងនៅមីយ៉ាន់ម៉ាត្រូវនឹងម៉ោង 5:30 នាទីល្ងាចម៉ោងនៅប្រទេសកម្ពុជាចំពោះរបៀបនៃការបោះឆ្នោតសម្រាប់វគ្គ10នាក់ចុងក្រោយគឺធ្វើឡើងដោយការបោះឆ្នោតសម្រាប់20នាក់ចុងក្រោយដែរក្នុងនោះពេញចិត្តម្ដងគឺទទួលបាន1ពិន្ទុចាគឺការចុច Like ម្ដងហើយប្រសិនបើ Share ម្ដងគឺទទួលបានរហូតដល់5ពិន្ទុការបោះឆ្នោតតាមរយៈ Facebook នេះត្រូវបានបញ្ចប់ទាំងស្រុងហើយសូមមហាគ្រូសាខ្មែររងចាំលទ្ធផលទាំងអស់គ្នាថាតើនូណានឹងក្លាយជាជើងឯកបវរកញ្ញាអន្តរជាតិឆ្នាំ2018នេះចាគឺពិតជារំភើបមែនទែនដែលបងប្អូនខ្មែរយើងបាននាំគ្នាចុច Like និង Share លើរូបបវរកញ្ញាកម្ពុជារបស់យើងដើម្បីទទួលបានលទ្ធផលល្អចាហើយពេលនេះគឺគាត់បានឈរនៅលំដាប់លេខ1ហើយក្នុងចំណោមបេក្ខនារី5នាក់ចាដែល
សម្រាប់បោះឆ្នោតគាំទ្រចាដោយការចុច like និង share នៅក្នុងបណ្ដាញសង្គម Facebook របស់ Miss Grand International ចាគឺពិតជារំភើបមែនទែនហើយនៅក្នុងវគ្គ10អ្នកចុងក្រោយនេះគឺ5អ្នកជ្រើសរើសតាមការបោះឆ្នោតចាហើយ5អ្នកទៀតត្រូវបានជ្រើសរើសដោយគណៈកម្មការក្នុងការប្រកួតចាហើយពេលនេះកម្ពុជាយើងគឺមានឱកាសខ្ពស់មែនទែនគឺបានជាប់នៅក្នុង5អ្នកហើយចាគឺឈរនៅលំដាប់លេខ1តែម្ដងដោយមានអ្នក like និង share ច្រើនជាងគេចាចាហើយ5អ្នកដែលទទួលបានការបោះឆ្នោតតាមរយៈ Facebook ច្រើនជាងគេគឺទី1ប្រទេសកម្ពុជាទី2វៀតណាមទី3ឥណ្ឌូនេស៊ីចាទី4មិចស៊ីកូទី5គឺប៉ារ៉ាហ្គាយចាចាហើយនេះគឺជាលទ្ធផលបណ្ដោះអាសន្ននោះទេចាគឺថាលទ្ធផលពិតប្រាកដនឹងចេញនៅថ្ងៃទី25ខែតុលានេះចាសូមបងប្អូនខ្មែរយើងទាំងអស់គ្នារង់ចាំមើលលទ្ធផលទាំងអស់គ្នាចាតើបានទៅលើប្រទេសណាដែលជាម្ចាស់ Dubai National Custom នោះចាបើសិនជាបានមកលើកម្ពុជារបស់យើងគឺពិតជារំភើបខ្លាំងមែនទែនចាក៏សូមឲ្យបានមកលើកម្ពុជារបស់យើងផងទៅចុះចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាបើសិនជាព័ត៌មានយ៉ាងណាទៀតនោះគឺនាងខ្ញុំនឹងផ្ដល់ជូនបងប្អូនទាំងអស់គ្នាជាបន្តទៀតចាសូមអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននេះជាបន្តទៀតចាសូមអរគុណសូមជម្រាបលា